គេផ្គុំបែបនេះតើសម្រាប់ធ្វើអ្វី C នេះគេដាក់ពុំចេះចឹង B និង C ជាប់គ្នាហើយក៏វាជាប្រភេទអឺ PNP អញ្ចឹងបើយើងប្រៀបធៀបជាមួយនឹងយោតគឺគេគូបែបនេះ B ចឹងគេគូបែបនេះសម្រាប់អឺគេគូបែបនេះអញ្ចឹងជើងកន្លែងនេះគេហៅ B C E OK ចឹងបើសិនជាយើងឃើញយោតបែបនេះចឹងអ្នកទាំងអស់គ្នាដែលធ្លាប់រៀនហើយយើងក៏ដឹងថាគេវាស់របៀបម៉េចហើយត្រង់ស្ទើហ្នឹងចឹងបើសិនគេផ្គុំបែបនេះចឹងមានន័យថាជើងនេះគេដាក់ជាប់គ្នាចេះOK ជាប់គ្នាចឹងយើងឲ្យវាចូលឬក៏វាឲ្យវាចេញបើសិនតែយើងដាក់ឲ្យភ្លើងបូកចូលតើភ្លើងបូកចូលដែរទេOK ចូលបូកបូកចូលរួច OK ចូលមកតាមនេះមកនេះឆ្លងកាត់ចេះណាវាទៅខាងនេះទៅខាងនេះអត់រួចទេណាទៅខាងនេះគឺខ្វែងណាខ្វែងចេះអញ្ចឹងមកខាងនេះណាមកខាងនេះទៅបាន OK បាទបូកអញ្ចឹងបូកចូលតាមគូតចេញតាមក្បាលមកបូកអញ្ចឹងបូកចេញបានបើយើងឃើញយើងមើលទៅប្រភេទនេះចេញបានអញ្ចឹងត្រង់ស្ទើប្រភេទនេះដែលគេរៀបចំបែបនេះគឺបានន័យថាម៉េចបានន័យថាគេផ្គុំឲ្យបូកចូល OK បូកចូលហើយបូកចេញអញ្ចឹងអានេះគេប្រើជំនួសជំនួសអីប្រើជំនួសយោត OK យោតគេប្រើជំនួសយោតអញ្ចឹងគេធ្វើវាគេគេធ្វើធ្វើវាទៅទៅជាអីទៅជាយោតទៅជាឌីយោតចឹងណាបងប្អូនខ្លះហៅយោតហៅឌីយោតអត់ស្គាល់ទេតែហៅថាយោតបានគាត់ស្គាល់ OK អញ្ចឹងគេធ្វើវាឲ្យទៅជាយោត